Some group nine trips so, but my bump on and pray you met the metray. Now can I penny pong hanging him? Some like jog nag at the bad paramin to my mooing, mock jump rip june, put my bump on and pray you meting up. Bans and up dung toss and I come sand but thought it. At the bad nick, me jim dung chung tag, jerith lana. Jump, I coop a pippy by chnam, stray on nung swamai, ban up a tom tavica, june cockabanko home, Cambodia. Now the prara hot dog toe, judge, grand man. នៅមុននេះបន្តិចនាថ្ងៃទី21ខែធ្នូឆ្នាំ2020គេប្រទះឃើញអ្នកនាងសុនារីនួនចាហៅស្រីអូនបានបង្ហោះរូបភាពជាច្រើនសញ្ញាបង្ហាញពីសកម្មភាពយកថវិកាចំនួន 100,000 ដុល្លារសហរដ្ឋអាមេរិកចាឧបត្ថម្ភជូនកាកបាទក្រហមកម្ពុជាចំថ្ងៃដ៏ពិសេសរបស់ខ្លួន នៅក្នុងនោះស្រីអូនបានភ្ជាប់សារខ្លីមួយបញ្ជាក់បន្ថែមថានាងខ្ញុំស្រីអូននិងស្វាមីចាឈៀងរត់បានឧបត្ថម្ភថវិកាចំនួន400,000រៀលចាគឺស្មើនឹង100,000ដុល្លារដល់កាកបាទក្រហមកម្ពុជាសម្រាប់ចាត់ចែងនាំយកអំណោយចានេះទៅចែកជូនដល់ប្រជាពលរដ្ឋដែលងាយរងគ្រោះបំផុត និងប្រជាពលរដ្ឋរងគ្រោះដោយគ្រោះចាមហន្តរាយផ្សេងៗដោយផ្ទាល់ដៃដើម្បីអបអរថ្ងៃខួបអាពាហ៍ពិពាហ៍3ឆ្នាំរបស់ពួកយើងជូនបុណ្យផងបងប្អូនប្រជាពលរដ្ឋខ្មែរចាស់ក្រៅឃើញបែបនេះភ្លាមធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនរបស់ស្រីអូនបានចូលទៅខមមិនថាល្អណាស់បងស្រីអូនសាធុសាធុចាដោយសេចក្តីជ្រះថ្លាណាស់បងស្រី សូមអនុមោទនាបុណ្យសូមឲ្យខ្ញុំបានចំណែកនៃបុណ្យរបស់បងគំរូដល់ល្អបំផុតសូមឲ្យចាអ្នកមានអាយុវែងព្រមទាំងមានចាពាក្យសរសើរជាច្រើនទៀតដែលមិនអាចរៀបរាប់អស់ក្រោយឃើញទង្វើដ៏សែនល្អរបស់ស្រីអូននៅក្នុងការរួមចំណែកជួយកិច្ចការមនុស្សធម៌ ចាំដើម្បីជ្រាបកាន់តែច្បាស់បន្ថែមទៀតនោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ទស្សនានៅរូបភាពជាមួយនឹងខ្ញុំទាំងអស់គ្នាផងដែរ